ឈ្មោះខុសគេហើយឈ្មោះខុសគេទីបូតង់តង់មែនហ្វ្រង់សេអញ្ចឹងហើយទីបូលេអូនោះសិកំសាកុំបូតជាងអោហៅហៅហ្វ្រង់សេខុសអត់តាមឈ្មោះគេអេកណាស់គេមានតាអឺអូយមិនចាំទេមិនសូវរៀននេះកណាស់មានហើយនេះអត់ទេតែ